ទស្សនាព័ត៌មានជាបន្តទស្សនិកជននៅវគ្គនេះយើងមានការភ្ជាប់ទូរស័ព្ទទៅក្រុមការងាររបស់យើងនៅខេត្តក្រចេះដើម្បីធ្វើការរាយការណ៍ព័ត៌មានវិវត្តបន្តទៀតកណ្ដីសង្ស័យថាពលស្លាសោធ្វើបងប្អូនប្រជាពលរដ្ឋតែមានអ្នកស្លាប់ហើយមានអ្នករងគ្រោះដែលចូលទៅមន្ទីរពេទ្យដើម្បីទទួលការព្យាបាលយើងចង់ដឹងថាបន្តពេលនេះវិវត្តដល់ណាហើយជួបជាមួយនឹងលោកនាងយន្តថាជម្រាបសួរលោកនាងយន្តថាចា៎ បាទសូមជម្រាបសួរអ្នកនាងថាជម្រាបសួរលោកខរ៉ាន់ផងចាំទទួលនិកជនបាទសូមជម្រាបសួរបាទព័ត៌មានទូយអ៊ីនស៊ីផងបាទចាលោកនាងថាជួយជម្រាបជូនបន្តសម្រាប់អ្នកដែលគាត់រងគ្រោះហើយទទួលការព្យាបាលនៅមន្ទីរពេទ្យបន្តពេលនេះសភាពគាត់យ៉ាងម៉េចហើយជំពោះការងាររបស់សមាជិកដែលពាក់ព័ន្ធវិញថាតើបានឃើញថាពិសោធន៍ទៅមានបានឃើញលទ្ធផលយ៉ាងណាទេឆើយនឹងហាងដែលចាំហាងកន្លែងដែលបិទស្រានឹងមកទៅពេលនេះគេមានវិធានការអីខ្លះដ
ព័ត៌មានផងដែរខ្ញុំបាទសូមជំរាបអត់ពាក្យព័ត៌មានករណីតើជនសង្ស័យមួយរូបដែលឈ្មោះពុចពុកឯងហ្នឹងតែបានតឡាការនៃខេត្តកោះចេះបានបញ្ជូនទៅឃុំឃួនហើយបាទនៅថ្ងៃរសៀលថ្ងៃមិញនេះយោងតាមនីតិការសុទ្ធសួររបស់លោកចៅក្រមហេងចំណាក់ដែលជាចៅក្រមនៃតឡាការប្រព័ន្ធដំបូងខេត្តកោះចេះលោកបានសម្លាប់ឃុំឃួនជនសង្ស័យនេះបន្ទាប់ពីមានការចាប់ខ្លួនរបស់នគរបាលសុខសម្បូរពាក់ព័ន្ធទៅនឹងករណីថាពួកបាត់សារសពលនោះបាទបើតាមលក្ខ័យបញ្ជាក់ពីមកទីមទីពាក់ព័ន្ធដែលនឹងសមាជិកមួយចំនួនលោកបានលើកឡើងថាសកម្មណៈថាដែលក៏មិនត្រូវជំនាញកម្មតូននឹងមន្ត្រីពាក់ព័ន្ធនោះគឺមិនទាន់រកសំណាក់នៅឃើញនៅឡើយទេបាត់នឹងរដ្ឋរហូតដល់ពេលនេះប៉ុន្តែទោះបីយ៉ាងណាក៏ដោយដោយថាមានការប្រកាសអាងពីអធិការនគរបាលសុខសម្បូរតតែម្ដងដែលចេញបានប្រភពពីប្រជាពលរដ្ឋនឹងការស្វែងជ្រាវយ៉ាងអន់អន់របស់កម្លាំងហើយនឹងបញ្ជាពីស្នងការនគរបាលខេត្តកញ្ចេះនឹងគឺធ្វើការសង្កេតបានរកឃើញនៅមេតំណរបាទចំនួនកន្លះលីត្រតែជនសង្ស័យនោះបាទយកទៅលាយចំនួន3-4កានហើយសូមបញ្ជាក់ថាជនសង្ស័យរូបនេះដែរនេះគឺជាលើកទី1ដែលអ្នកជាអ្នកផលិតស្រាសនេះនៅក្នុងភូមិដំរ៉ែឃុំបង្ចាសុខសម្បូរខេត្តកញ្ចេះប៉ុន្តែទោះបីយ៉ាងណាក៏ដោយបាទស្នងការនគរបាលខេត្តកញ្ចេះក៏បានចេញបទបញ្ជាយ៉ាងតឹងរឹងបំផុតដល់កម្លាំងអន្តរការដ្ឋាននគរបាលសុខសម្បូរបាទដើម្បីចុះសពផ្សាយនឹងបុគ្គលតាំងផលិតស្រាមួយចំនួននៅក្នុងសុខសម្បូរតតែម្ដងព្រោះករណីដែលការពលស្រានេះត្រូវបានការលើកឡើងបបមហាជនទូទាំងប្រទេសតែម្ដងបានលើកថាការពលស្រានៅសុខសម្បូរនេះមិនមែនលើកទី1ទេគឺជាច្រើនករណីហើយដែលមន្ត្រីជំនាញពាក់ព័ន្ធដែលរកមិនឃើញនៅសារធាតុពលប៉ុន្តែបញ្ជាក់ពីមន្ត្រីនៃកម្លាំងនគរបាលស្រុកនោះលោកបានបញ្ជាក់ឲ្យគាត់អះអាងថាទោះបីមន្ត្រីជំនាញរកមិនចង់ឃើញក៏ដោយប៉ុន្តែជាពិតជាស្ដាយគឺបងប្អូនជីវិតពលរដ្ឋសាការផលិតស្រាសពិតប្រកបមែនហើយលោកនឹងបានយកវត្ថុតាំងនោះបញ្ជូនឲ្យខាងតុលាការដើម្បីស្វែងជាបន្តទៀតនេះបញ្ហានេះបាទអ្នករដ្ឋនឹងទទួលបានបាទអូចុះដល់ឡែកអ្នកដែលគាត់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យវិញណាប្រហែលអ្នកចាជិត50អ្នកលើកមុននោះគាត់មានសភាពធូរស្រាលឡើងវិញហើយខ្លះឬនៅចាបាទសូមអរគុណបាទប្រជាពលរដ្ឋដែលយើងសម្រាប់នៅព្យាបាលមន្ទីរពេទ្យនោះគឺបានវិលត្រឡប់ទៅផ្ទះវិញអស់ហើយអ្នកនរដ្ឋដោយសារតែមានការយកចិត្តទុកដាក់ពីប្រធានទីពេទ្យប្រធានសាសុខាភិបាលខេត្តព្រមទាំងអភិបាលនៃគណៈបាខេត្តក៏ចេះតាមដងលោកបានជំរុញដល់មន្ទីរពេទ្យពន់ជាផ្សេងហ្នឹងថាគ្រូពេទ្យជំនាញនិមន្តមួយថាត្រូវយកចិត្តទុកដាក់ព្យាបាលបងប្អូនប្រជាពលរដ្ឋយើងព្រោះបងប្អូនមួយចំនួនហ្នឹងគាត់បរិភោគស្រាថាបានបរិភោគទេដោយសារមានអារម្មណ៍ផិតភ័យហិតហើយក្នុងខ្លួនយើងហ្នឹងឃើញបងប្អូនប្រជាពលរដ្ឋយើងក៏ពលក៏ស្លាប់អញ្ចឹងទៅមានការភ័យតែអញ្ចឹងគឺថាឲ្យមានកាសម្ពាធទៅឈាមអីមួយចំនួនត្រូវបានកាសហើយយ៉ាងចាំគួរចង្អោតាមរយៈថាឃើញសភាពចាក់ដែរអញ្ចឹងឥឡូវនេះគឺគាត់បានវត់ត្រឡប់ទៅផ្ទះវិញហើយនៅរដ្ឋនឹងលោកថារ៉ាបាទអូអឺដល់ឡៃនៅលោកក៏ចន្ទាមានយថានៅទីតាំងនឹងស្រាប់ក្រៅតាពីគាត់មិនឈ្មោះអីគេដែលគេខ្វាត់ខ្លួនមិញហ្នឹងតាក់តងបិទស្រាចាក្រៅតាពីគាត់ហ្នឹងនៅសល់ប្រហែលកន្លែងទៀតដែលជាមានទីតាំងបិទស្រាសនៅខេត្តកញ្ចេះហ្នឹងចាបានសូមអរគុណបាទនឹងរដ្ឋបាទបញ្ហានេះខ្ញុំបានតំណាក់តំណងទៅលោកអត្តការរងឲ្យសុខសម្បូរតំណងដែលគាត់ដឹកកម្លាំងចុះទៅបិទនឹងសពផ្សាយតាមបញ្ជាលោកស្នងការនោះគឺថាលោកមិនទាន់បានធ្វើរបាយការណ៍របស់ទេថ្ងៃស្អែកនឹងគាត់ធ្វើលម្អិតដើម្បីជូនក្រុមការងារយើងដើម្បីយើងធ្វើសពផ្សាយនឹងអាប់ដេតបន្តទៀតដោយសារថានៅក្នុងសុខសម្បូរនេះទី1មណ្ឌលផលផ្លូវនឹងវាឆ្ងាយខ្វះខាងបែកខាងទលេខាងលិចទលេខ្វះខាងកៅទលេហើយខ្វះភូមិជើងជ្រៅបាទចឹងហើយប្រជាពលរដ្ឋយើងមួយចំនួនហ្នឹងគាត់បើនិយាយទៅថាថាបការគាត់ទូចទូចស្រួយស្ដាប់អញ្ចឹងនឹងរដ្ឋគាត់ធ្វើការពេញស្រាសររបស់យើងហូបប៉ុន្តែចំណុចសំខាន់ខ្ញុំសូមបញ្ជាក់ថាក្នុងនោះផងដែរក៏លោកអធិរាជស្នងការនគរបាលខេត្តចេះលោកបានសូមអំពាវនាវ
បងប្អូនប្រជាពលរដ្ឋដែលបរិភោគផឹកស្រាញុំផឹកស្រាសនោះមេត្តាស្អាកទៅបាទឈប់ផឹកទៅពូវាហេតុការណ៍នេះគឺវាកើតឡើងជាដដែលដែរទេបាទតែអ្នកផលិតស្រានោះពេលខ្លះគឺឆ្លៀតឱកាសបាទយកផលចំណេញខ្លួននោះមិនគិតពីអាយុជីវិតបងប្អូនជាប្រទេសគឺនិយាយដោយសារតែអាសាភាពពលនោះគឺមានតែប៉ុណ្ណោះទេបាទគឺលើចូលទៅដើម្បីផលចំណេញខ្លួនអានេះគឺការលើកឡើងរបស់លោកសំណងតាមប៉ុណ្ណោះបងប្អូនជាប្រទេសយើងចូលរួមអស់គ្នាកុំផឹកប
บ้านสมกุลสมจำเรียบบ้าจ้า